ព្រឹត្តិការណ៍សន្និការចន្ទទីមេត្រីកិត្តិកម្មប្រឹកថ្ងៃទី15ខែសីហាឆ្នាំ2022នេះអាស៊ានមានអ្នកឆ្លងជំងឺ Covid-19 កាន់តែជាង33.8%និងស្លាប់ជាង35.40000អ្នកដែលនៅក្នុងនោះប្រទេសវៀតណាមគឺជាប្រទេសដែលមានចំនួនអ្នកឆ្លងជំងឺ Covid-19 ច្រើនជាងគេចំណែកឯប្រទេសដែលមានចំនួនអ្នកឆ្លងជំងឺ Covid-19 តិចជាងគេនៅក្នុងចំណោមសមាជិកអាស៊ានទាំងអស់គឺប្រទេសកម្ពុជានេះបើតាមការដកស្រង់ទៅនានៃចេញពីកែហតុមព័កវលអូមេត កិត្រម៉ោង8ព្រឹកថ្ងៃទី15ខែសីហាឆ្នាំ2022ចំនួនអ្នកឆ្លងជំងឺ Covid-19 នៅក្នុងប្រទេសសមាជិកអាស៊ានបានកើនឡើងជាង33.8លានអ្នកក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយសារជំងឺនេះសរុបជាង35.4ម៉ឺនអ្នកផងដែរបើប្រៀបធៀបទៅនឹងតំណិនៃនៃការឆ្លងពីមួយសមិញចំនួនអ្នកឆ្លងជំងឺ Covid-19 នៅតំបន់អាស៊ានមានការកើនឡើងប្រមាណជាង1ម៉ឺនអ្នកនេះបើតាមតំណិនៃកិច្ចតម្ពាល់តាមដានការរីករាលដាលជំងឺ Covid-19 លឿនពិភពលោកវើ Omicron វៀតណាមនៅតែបន្តជាប្រទេសមានចំនួនអ្នកឆ្លងចរន្តជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីខាងក្រៅនេះជារបាយការណ៍នៃការឆ្លងរេចរេរដាជំងឺកូវីដ19ក្នុងប្រទេសអាស៊ានកើតត្រឹមប្រឹកថ្ងៃទី14ខែសីហាឆ្នាំ2022 ប្រទេសវៀតណាមឆ្លងចំនួន11លាន356,5784នាក់ស្លាប់43,098នាក់ឥណ្ឌូនេស៊ីឆ្លងចំនួន6លាន28,25774នាក់ស្លាប់15,7226នាក់ ម៉ាឡេស៊ីឆ្លងចំនួន4លាន735547អ្នកស្លាប់36085អ្នកថៃឆ្លងចំនួន4លាន622088អ្នកស្លាប់31861អ្នកហ្វីលីពីនឆ្លងចំនួន3លាន831941អ្នកស្លាប់61036អ្នកសង្ហាបរីឆ្លងចំនួន1លាន794069អ្នកស្លាប់1550 9នាក <Adams> ់មីយ៉ាន់ម៉ាឆ្លងចំនួន6,14,389នាក់ស្លាប់19,435នាក់ឡាវឆ្លងចំនួន2,12,356នាក់ស្លាប់757នាក់ប្រ៊ុយនីឆ្លងចំនួន2,15,283នាក់ស្លាប់225នាក់កម្ពុជាឆ្លង1,37,236នាក់ស្លាប់3,056នាក់ ບໍລິສັດ Mekongland បង់ປະຈຳខែຈັບ2400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ດຳជីវិតລິດລຽນແລະໂຊກໄຊໃນទីນີ້